ខ្ញុំសូមឲ្យក្រសួងវប្បធម៌វិចិត្រសិល្បៈបន្តយកចិត្តទុកដាក់ខ្លាំងទៅលើទម្រង់សិល្បៈដែលមានហានិភ័យខ្ពស់ប៉ុណ្ណាយើងជំរុញពេលជាមួយគ្នាទី1គឺបង្កើតនៅសមិទ្ធផលផ្សេងផ្សេងនៅក្នុងសិល្បៈរបស់យើងផ្អែកទៅលើមូលដ្ឋានវប្បធម៌របស់យើងទី2ធ្វើការអភិវឌ្ឍដើម្បីរីកចម្រើនបន្តទៀតទាំងសហសម័យទាំងសិល្បៈដែលយើងអាចឆ្នៃបានដើម្បីឲ្យមានការតេទៀងស្របទៅតាមស្ថានភាពបច្ចុប្បន្នប៉ុន្តែការរក្សាចាស់គឺជាកិច្ចការសំខាន់ហើយក្នុងនោះការអភិរក្សនៅទម្រង់សិល្បៈឬមួយប្រភេទសិល្បៈខ្លះដែលអាចបាត់បង់នៅក្នុងពេលកំពុងនេះគឺជាកិច្ចការដែលត្រូវសូមយកចិត្តទុកដាក់ហើយសូមឲ្យរួមគ្នាដើម្បីធ្វើកិច្ចការនេះយើងកុំបង្កើតថ្មីមានតែថ្មីបាត់ចាស់យើងត្រូវមានអ្វីដែលក្រុងដៃហើយរួមគ្នាបង្កើតឲ្យបានច្រើនដើម្បីវប្បធម៌យើងរស់រវើកតទៅមុខនេះគឺជាអ្វីដែលត្រូវរួមគ្នាធ្វើ